អូនឯងស្គាល់បងទីពេកហើយណាអូនឯងស្គាល់បងឲ្យច្រើនតិចបានដឹងថាបងនរណាគេបងជិះឡានតម្លៃប៉ុណ្្នឹងណាបងអត់មានមកនិយាយមុនឯងតាមចាំផ្លូវទេណាខ្ញុំចង់ឲ្យពូចែកចែងមេធាវីអូសពីនឹងទៅទៅតុលាការបណ្ដោយ ក្មួយឯងនេះអាងតាពូពាក់ផ្កាយពាក់ផ្កាយក្មួយឯងចង់ទាញទាំងពូតម្លាក់ទៀតឬក៏មិនតែបើខុសតិចតួចទេរឿងត្រឹមត្រូវទេយើងដោះស្រាយទៅប្រទេសមានច្បាប់ក្មួយឯងរឿងតិចតួចសម្រួលគ្នាទៅហើយឯងតិចអាងពូអាងខ្នងអាងខ្សែនេះ ឡានឲ្យយកទៅលៀងមកយកទៅលៀងងើបម៉ោងព្រឹកងើបព្រឹកងើបព្រឹកវិលកង់ងើបព្រឹកវិលកង់ងើបឡើងកង់មកយូរមកយីឯងមិនតន់ឃើញវិលកង់អាងធ្វើមេគេស្អីត្រូវរហូត បងណា តិចត្រូវវ៉ាន់អញនេះ ត្រូវវ៉ាន់ត្រូវត្រូវត្រូវវ៉ាន់ចែកគ្នាមក ដឹងអីទេអូត្រូវវ៉ាន់មកប៉ុងនេះចង់បានវ៉ាន់សិទ្ធិហ៎ ពេលប្រហែលចុះបង ទេអញមិនដឹងហ៎យូរយូរម្លឹងម្លឹងដងម៉ោង7វិលកង់វិល7កង់ឥឡូវម៉ោង7ម៉ោង9ឡើយ ឮគាត់និយាយលឺលឺទៅឆ្លោះគ្នា អឺគេឆ្លោះគ្នាគេសល់លុយច្រើនហ្នឹងឯងតែគិតស្អីអើយ អេសង្ស័យឆ្លោះគ្នារឿងថ្ងៃមុនណារឿងយើងទៅស៊ូចត្រីអូ គេដឹងក៏គេសល់លុយច្រើននេះឯងដែរតែគិតគិតអីដីពុនគេណាគេឆ្លោះគ្នាឥឡូវយប់ឡើងគេត្រូវគ្នាវិញនេះឯង ឲ្យតឡើងឡានលេខទូរស័ព្ទឡើងឡានលេខទូរស័ព្ទ គេឆាតមកណាមេ ឯងមុននឹងចេញមកបើកឡានហ្នឹងឯងប្រាប់គ្រួសារប្រាប់បងប្អូនមិត្តភក្តិពុកម៉ែឲ្យថាអញរវល់បើកឡានអាបើកឡានចាប់ដើមឡើងមើលទូរស័ព្ទអញលបឿន100ជាងឡើងមើលទូរស័ព្ទអាមើលល្មមអាតបឆាតអាសេអសតបឆាតគេទៀត គេសួរនៅណាមិនឆ្លើយ ចាំមិនវាយសលេងទៅបើសំខាន់ខ្លាំងណាស់តែមកមកឯងទៅគិតថាមេឯងផ្កាជីវិតលើឯងគេថាបើកឡានឡានមើលរឿងក្នុងក្រុមទៀតលេខផ្អើលឡើងពេញឡានគូឡានគេហុយអឺគូឡានគេបាត់ហើយអើយ អូបង បាទ ពេញគូថឹងហ្មង មកណៃឈប់នេះ ជីឈប់ងក់ជីឈប់ងក់ហ្មង អឺបងមិនឲ្យឈប់ហ្មងខ្ញុំឡើងទួលបងមិនឲ្យខ្ញុំប្រអន់លវឿនមិនកើតបើចង់ខ្ញុំហោះទៅលើមែន ចាណៃអង្គលបឿនចុះបងមានដឹងឡានបងវាគូតឡានណៃក៏អូមណា អញ្ចឹងអត់អីបងសម្រួលនេះទៅឲ្យអត់អីបើឲ្យយកឡានខ្ញុំយកទៅធ្វើទៅអត់អស់ច្រើនណាស់ណា គេមើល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 អត់ទេអត់មានអត់នៅសៀមអត់ទេឲ្យឲ្យប៉ូលីសមកអូយកមកអញមិនមែនខ្សែទូចទេប្រាប់ឲ្យមួយម៉ាត់ទេបងឯងស្គាល់បងទីពេកហើយណាបងឯងស្គាល់បងឲ្យច្រើនតិចបានដឹងថាបងនរណាគេណាបងជិះឡានតម្លៃប៉ុណ្្នឹងណាបងអត់មានមកនិយាយមុនឯងតាមចាំផ្លូវទេណាពូបងធ្វើការធំធំហ่ะ សំខាន់បងរឿងទូចតែបើ ឥឡូវ ចាំ បាច់និយាយ ទៅដល់ អត់មែនទេ វិញឆ្ងាយធ្វើអីខ្ញុំអត់យ ពូ ល់ បងមានខ្សែស្រឡាយបងណាពូបងផ្កាយយមកប៉ុណ្ណេះយើងទៅផ្កាយប៉ុណ្ណេះបានហើយ ចោល ទៅគាត់ចង់ខអត់ខទៅរឿងតិចតួចសម្រួលគ្នាបានសោះហ្នឹងណា អូទៅមេអើយម៉ាត់ម៉ាត់ទៅបាន ឥឡូវលោកពូ បាទបាទបាទបេកែនេះ លោកពូចេះខ្ញុំជីឡានហ្នឹងហើយទៅប៉ះគ្នាបន្តិចទេពូបន្តិចបន្តួចទេហើយគេរកសម្រួលខ្ញុំថាមិនបាច់សម្រួលទេខ្ញុំថាពូខ្ញុំផ្កាយឯដែរហើយខ្ញុំថាឲ្យគេសងខ្ញុំវិញបើខ្ញុំបុកគេពីក្រោយនោះខ្ញុំចង់ឲ្យឲ្យសម្រួលទេមិនចង់ឲ្យគេអូសទៅប៉ោះបណ្ដោយខ្ញុំពួកឯងខ្ញុំប្រាប់ខ្ញុំប្រាប់ថាអញមិនទូចទេពូអញឋានៈធំដែរផ្កាយដែរអញ្ចឹងឥឡូវពួកឯងនិយាយឲ្យពូវាលឺទីមើល ឥឡូវឥឡូវហ្នឹងគេមកបុកយើងគេរករឿងយើងឬក៏មិន យើងបុកគេពីក្រោយពូកងឡានខ្ញុំវាឡៃមើលទូរស័ព្ទបើជិះបុកគូឡានគេហើយគេសុំសម្រួលចាប់ប្រធំចាប់ត្រឹមហ្នឹងខ្ញុំអត់ចង់ចាប់ព្រោះខ្ញុំមិនមែនខ្សែទូចទេខ្ញុំមានពូមានអីដែរជាមលុបរបស់ខ្ញុំដែរជាជាមេរបស់ខ្ញុំដែរខ្ញុំចង់ឲ្យពូចែកចែងមេធាវីអូសពីហ្នឹងទៅទៅតុលាការបណ្ដោយ ឥឡូវចេះពូពូពូចង់និយាយចេះពូស្ដាប់រឿងហើយមកទៅបុកគេហើយមកឲ្យពូទៅដោះស្រាយហើយការងារពូការងារធ្វើការមុខមាត់ពូអញ្ចឹងហើយពូឲ្យពូទៅចេញមុខចុះបើមានបញ្ហាមិនទៅក្មួយឯងនេះអាងតែពូពាក់ផ្កាយពាក់ផ្កាយក្មួយឯងបាងឯងតិចយកទៅអញ្ចឹងក្មួយឯងចង់ទាញទាំងពូតម្លាក់ទៀតឬក៏មិនតែបើខុសតិចតួចទេរឿងត្រឹមត្រូវទេយើងដោះស្រាយទៅ សុំមុខ ពូជួយបានលុះត្រាតែក្មួយត្រូវគេធ្វើបាបក្មួយឬក៏គេមកបំពេញក្មួយអាហ្នឹងពូមិនមើលភ្នែកទេចុះអានេះបើបើក្មួយទៅបុកគេហើយមកអាងពូនេះប្រទេសមានច្បាប់ក្មួយឯងរឿងតិចតួចសម្រួលគ្នាទៅហើយឯងតិចអាងពូអាងខ្នងអាងខ្សែអ្នកអ្នកធំអ្នកតូចឯពីនៅពីក្រោយហ្នឹងអត់កើតទេក្មួយឯងឈប់ទៅសម្រួលតិចតួចទៅឈប់អារឿងខ្នងរឿងខ្សែហ្នឹងឈប់ទៅណា បាទពូបាទបាទ រឿងអាងខ្សែហ្នឹង ណែមេមេមេមិនដែរសម្រួលអីមេ សម្រួលសម្រួល បាទ មិនដែរបងមិនដែរបង បាទ អញទៅហន មើលបាយទៅមេទៅហៅ អញទេទៅហនអញទៅអ្នកខ្សែអញទៅអ្នកខ្សែអញមិនមិនចាប់ត្រឹមហ្នឹងទេលោហនអើហើយស្គាល់សលេងបងហ៎ ស្គាល់តាបងពាក់មេតាមេ អើហើយមើលហើយបងនេះក្មេងៗស្រីៗបើកឡានងាក់ងក់ងក់អញបុកពីក្រោយហើយមើលហើយមកឡាយតិចមើល តើឡាយទេបង អញបុកគេពីក្រោយតិចតួចនេះគេសុំសម្រួលបញ្ចប់ត្រឹមហ្នឹងបើអញវាអត់ចង់ចប់អីយល់ទេ អញចង់អញតែខ្សែអញវាមិនមែនទូចឯពូអញខ្ញុំស្ដីអញមិញទេបើអញគិតថាពូអញអត់ជួយអញទេ បងឯងបុកគេពីក្រោយបងឯងឡាយគេខមមិនជេរពេញប្រទេសឡើយហ្នឹងមកមកសម្រួលគេទៅសុំទោសគេទៅ ហៃអត់មកជួយឡាយបងឯងទេ បងឯងខ្សែក៏ដោយស្អីក៏ដោយអ្នកព័ត៌មានក៏ដោយផ្សាយតែយើងផ្សាយវាទៅត្រូវដែរតែខុសយើងទៅផ្សាយមិនបានទៅផ្សាយគឺខមមិនជេរចូលម៉ែឡើយ ពូមិនជេរទៅម៉ែទៀត បានអញ្ចឹងហ៎ មិនដែរបង មិនដួល មិនដែរបងអស់ចិនហើយអស់ចិនហើយបងអស់ចិនហើយតើអត់អីទេបងឥឡូវខ្ញុំសម្រួលគ្នាទៅឲ្យខ្ញុំតែ30រៀលទៅបានហើយខ្ញុំយកទៅធ្វើខ្លួនឯងក៏បានដែរកុំឲ្យរឿងច្រើនពេក 30ហ៎ 30រៀលចាំបាញ់គាត់មកមកបន្តិចហ្នឹងឲ្យគាត់អូយអាងតែខ្សែអត់អីទេ តែតែដល់ពេលមានប្រយោជន៍អីមួយ មិនឥឡូវចាប់សំ30រៀលហ្នឹងណា ចាបងចាអត់អីទេបង ច្រើនគុណច្រើន ចាបងអរគុណច្រើនចាបង